បាទថ្ងៃនេះខ្ញុំបានយក Red Magic 10 Pro រួមជាមួយនឹង Asus ROG Phone 9 Pro យកមកធ្វើការលេងហ្គេមបង្ហាញជូនអ្នកទាំងអស់គ្នាក៏ដូចជាបង្ហាញនៅចំណាប់អារម្មណ៍បទពិសោធន៍ទាក់ទងនឹងការលេងនិងចំណុចមួយចំនួនទៀតដូចជាការប្រើប្រាស់ថាមពលថ្មជាដើមវាជាទូរស័ព្ទដែលចេញចំនួនជាមួយគ្នាប្រើប្រាស់បន្ទះ chip Snapdragon 8 Elite ដូចគ្នាហើយនៅលើ Red Magic 10 Pro នេះគឺមានថាមពលថ្មដល់ទៅ7050 មីលីអាំពែ7050 មីលីអាំពែមានល្បឿនអេក្រង់ 144Hz បាទហើយនៅលើ ROG Phone 9 Pro មានទំហំថ្មត្រឹមតែ5800 មីលីអាំពែទេមានល្បឿនអេក្រង់ដល់ទៅ 185Hz 185Hz នេះតើតើនឹងល្បឿនអេក្រង់របស់ ROG Phone 9 Pro បាទហើយទំហំផ្ទុកទូរស័ព្ទទាំងពីរនេះគឺ 512G ដូចគ្នាបាទ 512G ដូចគ្នាតម្លៃអាចថាខុសគ្នាតិចតួចទេ ROG Phone 9 Pro នេះតម្លៃវា600ស្ដើងទេនៅលើ Red Magic 10 Pro នេះគឺ500ក្រាស់ល្បាក់590ឯហ្នឹងឯង Red Magic 10 Pro នេះណាអញ្ចឹងអ្នកនេះហ្គេមដែលខ្ញុំលេងនឹងធ្វើការលេងចំនួនអាចថា2ហ្គេមខ្ញុំលេង Mobile Legends រួមជាមួយនឹង Free Fire ទូរស័ព្ទមួយគឺខ្ញុំលេង2ហ្គេមហ្នឹងឯងអាចថាទូរស័ព្ទមួយខ្ញុំលេងរយៈពេលកន្លះម៉ោងដើម្បីស្ទង់ស្ទាបពី frame rate ក៏ដូចជាថាមពលថ្មដែលវាស៊ីថ្មពេលនេះគឺ9 Pro គឺ 100% នៅលើ Red Magic 10 Pro 99% អត់អីទេខុសគ្នា 1% អញ្ចឹងយើងអាចដំណើរការទៅបានអូតើតើនឹងចំណាប់អារម្មណ៍របស់ខ្ញុំទៅលើរូបរាងមួយទៀតយើងកំទាន់អាចចាប់ផ្ដើមហ្គេមយើងនិយាយទៅនឹងរូបរាងសិនរូបរាងរបស់10 Pro Red Magic 10 Pro គឺអែមនៅតែអែមជាពិសេសគឺប្រភេទ transparent នេះវាស្អាតម្យ៉ាងដែរបើធៀបជាមួយនឹង ROG ក៏ប៉ុន្តែនៅពេលដែលយើងកាន់ភាពស្រួលកាន់គឺ ROG Phone ស្រួលកាន់ជាង ROG Phone ស្រួលកាន់ជាងហើយតើតើនឹងអេក្រង់ខាងមុខអ្នកគ្នាឃើញហើយអេក្រង់របស់ Red Magic គឺអែមខ្លាំងមែនទេដោយសារតែវាអត់មានកំណក់ទឹកអត់មានបច្ជ្រុយអីកាមេរ៉ាខាងមុខទេព្រោះកាមេរ៉ាវាប្រកបនៅក្រោមអេក្រង់បាទគឺវាលឿនពេញស្អាតខ្លាំងមែនទេហើយនៅលើROG Phone គឺវាមានកាមេរ៉ាខាងមុខនេះបាទមានបច្ជ្រុយអេក្រង់ហ្នឹងបំពាក់កាមេរ៉ាមួយគ្រាប់ក៏ប៉ុន្តែយើងដឹងហើយ gaming phone គឺអត់មានបដោតលើកាមេរ៉ាអីទេយើងចាប់ផ្ដើមលេងហ្គេមតែម្ដងខ្ញុំសុំផ្ដើមពី ROG Phone 9 Pro ទៅមុនទៅនឹងហ្គេមដែលខ្ញុំលេងមុនដំបូងគឺ Mobile Legends បាទអញ្ចឹងខ្ញុំធ្វើការដាក់កំណត់ម៉ោងរយៈពេល30នាទីក្នុងការលេង Mobile Legends រួមជាមួយនឹង Free Fireអាចថារៀងចាំងភ្លើងបន្តិចអ្នកនេះដោយសារតែខ្ញុំប្រើប្រាស់ភ្លើងបំភ្លឺពីខាងគៀនមកEver wonder how the clouds can soar so high? Speaker M អ្នកឃើញហើយ graphic គឺខ្ញុំដាក់កប់ទាំងអស់តែម្ដង map quality ultra frame rate គឺដល់ ultra 120 frame ក៏ដូចជាចំណុចផ្សេងៗគឺយកកប់ឲ្យអស់តែម្ដងបាទចឹងតោះរែងមិនទូទេរែងអូខេហ្គេមចាប់ផ្ដើមហើយអ្នកនេះខ្ញុំចូលមកខ្ញុំបាន EP lane ខ្ញុំក៏យកបាដាំងខ្ញុំ skin AM ដែរចាក់តងនឹង graphic គឺថាវាច្បាស់ដិតល្អអាយ៉ាតែតើនឹងការអូសបញ្ជាវគឺ smooth ល្អខ្លាំងមែនទេអ្នកនេះ
អូ អូខេនៅលើ OG Phone 9 Pro Mobile Legends ខ្ញុំបានចប់ហើយហ្គេមហ្នឹងគឺឈ្នះហើយហ្គេមហ្នឹងគឺផុយខ្លាំងមែនទែនវាយមុនហ្នឹងឥឡូវខ្ញុំចូលលេង Free Fire ដោយសារតែសល់ពេលព្រោះទូរស័ព្ទមួយគឺខ្ញុំលេងកន្លះម៉ោង graphic គឺដាក់កប់ឲ្យអស់អញ្ចឹងហើយ frame rate គឺ high រួមជាមួយនឹងការ boost SPS បន្ថែមដែលជាការអាប់ដេតថ្មីហ្នឹងបាទអញ្ចឹងតខ្ញុំលេងបានជាង10នាទី8វគ្គរ៉េមហ្មងណាគ្នាអូខេមិញនេះបន្ទាប់ពីចុះមកគឺងាប់ហើយដោយសារតែខ្ញុំមកឡៃទៅសេរី sensitivity បន្តិចអូយរអិលខ្លាំងមែនតើអ្នកគ្នាដល់គឺប៉ះមនុស្សតែម្ដងធុងសាហួរដេកបាត់ទៅហើយបាទអូហូយបាទនៅទីណាអេងាប់បាត់ទៅហើយអញ្ចឹងនិយាយទៅតកតងនឹង game Free Fire នេះមួយសម្រាប់ ASUS គឺ support ល្អខ្លាំងមែនទែនតកតងនឹង sensitivity សម្រាប់អ្នកដែលគាត់លេង game នេះច្រើនធ្វើការ live stream ឬមួយក៏អីផ្សេងៗគឺអែមខ្លាំងមែនទែនសម្រាប់ ASUS ខ្ញុំពិតជាណែនាំខ្ញុំលេងមិនមែនចង់បង្ហាញទឹកដៃឬមួយក៏អីទេណានេះគឺគាត់តែចង់បង្ហាញពីការលេងនៅលើទូរស័ព្ទមួយហ្នឹងក៏ដូចជាបទពិសោធន៍ក្នុងការលេងទូរស័ព្ទមួយហ្នឹងអញ្ចឹងណាហើយមួយទៀតបើសិនជាការធ្វើវីដេអូបែបនេះសម្បូរអ្នកគាំទ្រច្រើនអ្នកគ្នាខ្ញុំធ្វើការទិញ account game ធំដែលមាន skin លយយកមកលេងបង្ហាញជូនអ្នកគ្នាបង្ហាញទាំង skin បង្ហាញទាំងសមត្ថភាពរបស់ទូរស័ព្ទហ្នឹង
បង្ហាញទាំងទឹកដៃផងដែរក្នុងករណីបើសិនជាមានការគ្រប់គ្រងច្រើននៅលើ YouTube អ្នកនេះដឹងហើយ YouTube គឺយើងរកលុយបានបាទមួយខែអញ្ចឹងគឺអាចរួចថ្លៃ Wi-Fi រួចថ្លៃអីដែរហើយខ្ញុំជាអ្នកលក់ទូរស័ព្ទខ្ញុំមិនទៅសូវទៅខ្វល់អីរឿងហ្នឹងឯងអាចថាយើងមិនចង់ទុកពេលវេលាចោលហ្នឹងនេះបាទអញ្ចឹងខ្ញុំគាត់បង្វិលដើម្បីឲ្យគ្រប់ម៉ោងនេះចង់ដឹងថាថ្មវាស្រកអស់ប្រមាណភាគរយយើងលេងរយៈពេលកន្លះម៉ោង OG Phone 9 Pro នេះតមកទៀតយើងនឹងធ្វើការលេងនៅលើ Red Magic ម្ដងរយៈពេលកន្លះម៉ោងម្ដងបាទអូខេអញ្ចឹង OG Phone 9 Pro នៅពេលដែលយើងលេងរយៈពេលកន្លះម៉ោងគឺស្រកថ្មអស់ 7% ព្រោះវា start game ថ្មវា 100% បាទខ្ញុំលេងកន្លះម៉ោងភាគពលឺគឺខ្ញុំបើកជាង 50% អញ្ចឹងយើងបន្តទៅលេងនៅលើ Red Magic 10 Pro ម្ដងថាតើថ្មទំហំ 7050 មីលីអាំពែរបស់វានេះវាកាន់ជាង OG Phone 9 Pro ដល់កម្រិតណាក្នុងការលេងរយៈពេលកន្លះម៉ោងនេះសម្រាប់ពន្លឺគឺយើងបើកអូខេប៉ុណ្ណឹងដែរមកជាង 50% ប៉ុណ្ណេះអូខេតោះ go មើលថ្មសិនអូនេះថ្ម 98% 98% អញ្ចឹងថាតើកន្លះម៉ោងវាស្រកអស់ប្រហែលខ្ញុំលេង Mobile Legends មុនអូខេខ្ញុំចូល EP Land ទៀតអញ្ចឹងខ្ញុំយកបាដាំងទៀតហើយអ្នកនេះខ្ញុំចង់និយាយតាក់ទងនឹង graphic តាក់ទងនឹងការបង្ហាញភាពច្បាស់ភាពដិតមកគឺខ្ញុំចាប់អារម្មណ៍ថា Red Magic ធ្វើបានល្អជាងតាក់ទងនឹងការបង្ហាញមានថាអេក្រង់របស់ Red Magic គឺជាតិត្រជាក់ភ្នែកខ្លាំងមែនទែនអ្នកនេះមើលនេះមើលក្នុងវីដេអូហ្នឹងអាចថារៀងស្លេកបន្តិចដោយសារខ្ញុំថតចេញពី S24 Ultra ហើយបាញ់ភ្លើងមកពីខាងនោះវារៀងចាំងបាទ ចឹង active game មកចិត្ត20នាទីហើយក៏ប៉ុន្តែ game នេះគឺ over ហើយទៅបាត់ហើយឆាចោលចុះ active game មកចិត្ត20នាទីនៅសល់នាទីប្រហែលខ្ញុំមិនធ្វើការចូលលេង Free Fire តោះចូល Free Fire ចិត្តអស់ម៉ោងហើយចុះអ្វីដែលយើងគួរធ្វើគឺដាក់ដៃរបស់យើងមកវិញអូខេតោះ graphic គឺខ្ញុំបើកឲ្យកប់អស់ដូចគ្នាដូចទៅនឹង rock ដែរបាទ giờ tới graphic នៅលើ Red Magic គឺបង្ហាញមកដិតច្បាស់ស្រស់ល្អខ្លាំងមែនទែនអ្នកនាងពេលដែលកាន់ចុចជាក់ស្ដែងមិនដឹងផ្ទះនេះគឺខ្ញុំចូលចិត្តចោះមែនទែនកន្លែងនេះខ
ខុសបាត់ទៅហើយរៀនខុសដៃបន្តិចយ៉ាលេងល្អិលពេកអ្នកគ្នាល្អិលពេករៀងអត់សូវត្រូវដៃតម្លាក់នេះតិចតាម180 120%បើប៉ះមិននេះគឺបាញ់អត់ឈ្នះគេទេបើបែបនេះអូ graphic ស្អាតក៏ប៉ុន្តែតាក់ទងនឹង sensitivity optimize Free Fire នេះខ្ញុំចាប់អារម្មណ៍នៅតែ OG រៀងល្អជាង Oh my god អូខេអញ្ចឹងសរុបសេចក្តីមកនៅលើ ROG Phone 9 Pro លេងកន្លះម៉ោងគឺអស់ថ្ម 7% អញ្ចឹង1ម៉ោងវាអស់ 14% សម្រាប់1ម៉ោងដែលទំហំថ្មគឺ 5800 mAh ចំណែកឯនៅលើ Red Magic 10 Pro ទំហំថ្ម 7050 mAh លេងកន្លះម៉ោងគឺអស់ថ្ម 6% អញ្ចឹង1ម៉ោងវាអស់ថ្ម 12% 14% 12% តើតងនឹងការ support optimize ទៅលើ game វាអត់អីទេវា smooth ដូចគ្នាកម្ដៅ frame rate អីក៏វាល្អដូចគ្នាក៏ប៉ុន្តែភាគរយខ្ពស់គឺ ROG Phone គឺវាល្អជាងដោយសារតែ software របស់វាល្អគឺ software របស់វាគឺ stock ដើម Android អ្នកនាងដឹងហើយគឺវាលក្ខណៈថា stable ជាង Red Magic ក៏ប៉ុន្តែតែតើនឹងភាពច្បាស់ graphic ដិតស្រស់អេក្រង់ស្អាតខ្លាំងគឺ Red Magic នេះឯងបាទអញ្ចឹងគឺវាមួយយ៉ាងម្នាក់ទេអាស្រ័យលើអ្នកនរគ្នាជាអ្នកសម្រាប់ទឹកលុយក៏វាខុសគ្នាតិចតួចដែរបាទគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានការគ្រប់គ្រងច្រើនខ្ញុំនឹងធ្វើយកទូរស័ព្ទ model ផ្សេងដែលចេញថ្មីយកមកធ្វើបន្តទៀតបាទអរគុណអ្នកនរគ្នាសម្រាប់ការទស្សនាវីដេអូដល់ច្បងមួយនេះសម្រាប់អ្នកត្រូវការ smartphone ទាំងពីរនេះគឺខ្ញុំមានលក់អ្នកគ្នា ROG Phone 9 Pro នេះក៏ដូចជា Red Magic ក៏ដូចជាទូរស័ព្ទចម្រុះជាច្រើនទៀតអ្នកគ្នាអាចចូលទៅតាមដានតម្លៃនៅក្នុង channel Telegram របស់ខ្ញុំបានខ្ញុំដាក់ link នៅក្រោម description ហ្នឹងបាទអញ្ចឹងអរគុណអ្នកគ្នាសម្រាប់ការទស្សនាកុំភ្លេចចុច sub នៅដាក់កណ្ដឹងមួយផងអរគុណបាទបាយ